ភ្ញៀវអេឡាមួយមួយគឺតាន់ដោយដៃថែបម៉ាក់វីណាត់តាំងពីពីរថ្ងៃមុន ជាងនេះផ្លិចប៊ីសទៅមើលកុនចោលទៀតកុំតែមកដល់តន់ប្អូនស្រីគាត់មានស្នាមច្រើនប៉ុន្តែគាត់សុំមិនឲ្យបង្ហាញអញ្ចឹងខ្ញុំបង្ហាញតែការងារដែលធ្វើហើយទេដំបូងគាត់ចង់បានរូបពីងពីតែស្នាមគាត់នៅជង្គោកដល់ពីរកន្លែងអញ្ចឹងសម្រាប់ចិត្តថាដាក់ប្រភេទរូបមេអំបៅដែលមេអំបៅនេះវារៀងបែកទៅ Y2K ហើយគាត់ក៏មានស្នាមនៅកពួនជើងដែលស្នាមនឹងវារៀងធំហើយវានៅជិតគ្នាទៀតគាត់ស្រឡាញ់រូបរៀង colorful រៀងទូចទូចបែប cute cute អញ្ចឹងខ្ញុំក៏រើសជាប្រភេទរូបបូ cute បែបនេះដែលរូបនេះយើង DIY ខ្លះយើងកាត់ចោលខ្លះបន្ថែមខ្លះដើម្បីឲ្យវាមើលទៅវាស័ក្តិសមហើយវាស៊ីគ្នាស្នាមក៏អត់បានចិត្ត100%ដែរប៉ុន្តែវាបន្លំទៅអស់ហើយយើងមើលអត់ចាប់អារម្មណ៍ស្នាមទេនៅខាងក្រោយនេះគាត់សុំជាប្រភេទរូបបូបែបនេះcute មែនតើហើយប៉ិនទ្រាំណាខ្ញុំសរសើររឿងទ្រាំហ្មងអត់មានស្រែកអត់មានអីទេមិនភ្ញៀវសុំចុះចាញ់ទេណាជាងឯអ្នកសុំវភ្ញៀវសុំប៉ុណ្្នឹងហើយព្រោះឃ្លានបាយខ្លាំងព្រោះដាច់បាយតាំងព្រឹក bye bye ទាំងអស់គ្នា។